បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀប download video ចេញ ពី YouTube តាមរយៈកម្មវិធី Xteme download manager បាទអញ្ចឹងដើម្បី download video ចេញ ពី YouTube តាមរយៈកម្មវិធី Xteme download manager ឬហៅកាត់បន្ថា XDM បងប្អូនគ្រាន់តែចូលទៅកាន់ logo គំពី ហើយស្វែងរកកម្មវិធី XDM ដោយគ្រាន់តែសរសេរពាក្យថា XDM រួចចុច enter បាទបន្ទាប់មកសូមបងប្អូនចូលទៅកាន់សញ្ញា setting នៅកន្លែងនេះសញ្ញាកូនសោបាទបន្ទាប់មកចូលទៅកាន់view setting អញ្ចឹងបន្ទាប់មកបងប្អូនអាចធ្វើការ add extension កម្មវិធីនឹងទៅលើប្រើប្រាស់មួយណាដែលបងប្អូនប្រើប្រាស់ចំពោះខ្ញុំខ្ញុំអាចទៅលើ Google Chrome ខ្ញុំគ្រាន់តែ install add done នឹងមកហើយខ្ញុំចុចកូពី URL ខ្ញុំចូលទៅកាន់ Google Chrome បាទបន្ទាប់មកខ្ញុំចាប់ដើមចុច Ctrl V ដើម្បី paste នៅ link ដែលខ្ញុំបានកូពីមុននឹងអញ្ចឹងបងប្អូនអាចខ្វែងនៅផ្ទាំងមុននឹងបានបន្ទាប់មកសូមបងប្អូនចូលទៅ add to Google Chrome បាទបន្ទាប់ពី add ហើយសូមបងប្អូនចូលទៅកាន់ YouTube ពេលនោះបងប្អូនអាចស្វែងរកនៅវីដេអូមួយណាដែលបងប្អូនចង់ដោនឡូតឧទាហរណ៍ខ្ញុំចង់ដោនឡូតនៅវីដេអូចម្រៀងមួយនេះខ្ញុំគ្រាន់តែចុចលើវីដេអូចម្រៀងមួយនេះបាទពេលនោះបងប្អូននឹងឃើញសញ្ញាដោនឡូតវីដេអូនៅកន្លែងនេះអញ្ចឹងបើបងប្អូនអត់ទាន់ឃើញនៅសញ្ញានេះទេបងប្អូនគ្រាន់តែចុច refresh page នឹងមកពេលនោះបងប្អូននឹងឃើញសញ្ញាដោនឡូតនៅខាងស្ដាំដៃរបស់បងប្អូនហើយបាទ អញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ដោនឡូតនៅប័ណ្ណចម្រៀងនេះខ្ញុំគ្រាន់តែចុចដោនឡូតវីដេអូនៅទីនេះអញ្ចឹងខ្ញុំចាប់ផ្ដើមស្វែងរកចំណងជើងបាទនេះជាចំណងជើងអញ្ចឹងមានទំហំវីដេអូមាន 18 មាន 720 អញ្ចឹងខ្ញុំដោនឡូត18ហើយកន្លែងconvert to បងប្អូនអាច convert ទៅជា file ផ្សេងៗចំពោះខ្ញុំយក original ហើយខ្ញុំនៅកន្លែងនេះបាទកន្លែង file គឺបងប្អូនអាច set នៅ folder ដែលបងប្អូនចង់ផ្ទុកនៅវីដេអូអញ្ចឹងខ្ញុំផ្ទុកនៅកន្លែង download ខ្ញុំចុច open ហើយខ្ញុំចុច download now អូខេបន្ទាប់មកខ្ញុំចុច open folder ខ្ញុំចុច play នៅវីដេអូដែលខ្ញុំបាន download មុនហ្នឹងបាទបាទជាការស្រេចអូខេបងប្អូនទាំងអស់គ្នាចំពោះកម្មវិធី Xteme download manager នឹងផងដែរគឺបងប្អូនអាចធ្វើការ download ក្រៅពីវីដេអូ ដូចជាមានឯកសារផ្សេងៗជាសៀវភៅជា PDF ផ្សេងៗចាញ់ពី internet បានតាមរយៈកម្មវិធីមួយនេះផងដែរបាទអូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះសូមអរគុណនិងសូមជម្រាបលា